សូមគុំលោកអ្នកមកកាន់វគ្គទី6លោកប្រាក់សំភ័ណ្ឌវគ្គនេះគឺសំខាន់មែនតើចាគឺជាយើងគឺជាវគ្គមួយដែលយើងបង្ហាញអំពីគន្លឹះល្អល្អរួមទាំងជាមួយនឹងព័ត៌មានសិល្បៈកំសាន្តជាដើមប៉ុន្តែមុននឹងបង្ហាញជូននូវព័ត៌មានទាំងអស់នោះសូមទស្សនាជាមួយលក្ខខណ្ឌងាយៗដើម្បីចូលរួមជាមួយកម្មវិធីតាមរយៈប្រព័ន្ធទូរទស្សន៍បន្តិចសិនទស្សនិកជនអាចបង្កើតគណនីទូរទស្សន៍ Tutulai ដោយគ្រាន់តែចូលទៅកាន់ App Store និង Play Store បន្ទាប់មកស្វែងរកពាក្យ Tutulai រួចហើយ Download បន្ទាប់មកលោកអ្នកអាចបង្កើត Account Tutulai ដោយចុចលើរូបស្រោមសមុទ្រនៅខាងស្ដាំបំផុតដែលបង្ហាញកន្លែង Sign In ជួបដំណើរទៅកាន់ Facebook ជាការស្រេចទស្សនិកជនអាចទស្សនាទូរទស្សន៍ Night TV ដោយគ្រាន់តែវាយលេខកូដ93ដើមនេះអាចជួយផ្ដល់ជាវិទ្យុបល់ឬខលជួយជជែកជាមួយពិធីករនិងអ្នកមិនទាំងពីរដោយគ្រាន់តែចូលមកកាន់គណនី Tutulai របស់ Night TV ដែលមានលេខកូដ93ដើមបាទថ្ងៃនេះបន្តភាកទៅទៀតគឺកម្មវិធីនឹងបង្ហាញជូនអូលនឹងកញ្ញានៅកលិះងាយៗនៅពេលដែល Smart Key របស់លោកអ្នកបើកមិនចេញបាទនឹងកលិះងាយៗផ្សេងទៀតពាក់ព័ន្ធទៅនឹងរថយន្តព្រោះបាទសូមទស្សនាខ្ញុំចង់ប្រាប់ពីរឿងម៉ាស៊ីនត្រជាក់មួយទៀតការប្រើម៉ាស៊ីនត្រជាក់បងអាចប្រើ temperature យក72ឬក៏ដល់75បើ75វា23អង្សាហើយ72នេះគឺស្មើនឹង21អង្សាបើគិតទៅយើងប្រើត្រឹម21ហើយនឹងល្បឿនឲ្យលឿនគឺវាត្រជាក់ខ្លាំងវាត្រជាក់ងុំរួចហើយវាផ្ដាច់ហើយឈប់ដើមសិនត្រជាក់អញ្ចឹងពេលហ្នឹងវាសេវអគុយទេបាទសេវអគុយអីសេវសាំងយើងបាទសល់អគុយរត់បានឆ្ងាយបាទនេះចំណុចពិសេសរបស់សិនត្រជាក់ណាកុំដាក់ឡូអីបាទកុំដាក់ឡូអីហើយសិនជា72នឹងល្ងាខ្លាំងយើងចាំបន្ថយមកវិញមកបាទហើយល្បឿនខ្យល់អាចប្រើ2កាំឬ3កាំបាទដើម្បីឲ្យល្បឿនខ្យល់វាត្រជាក់បាទហើយវាស៊ីអគុយតិចពេលវាស៊ីអគុយតិចធ្វើឲ្យអគុយយើងល្អជាកាន់បានយូរបាទវិស័យអគុយបានច្រើនឥឡូវមានចំណុចសំខាន់មួយទៀតដែលយើងគួរយល់ដឹងបាទចំពោះចំណុចបតុងខីបាទបតុងខីនៅខាងក្រោមជើងយើងហ្នឹងបើសិនជាវាវាចុចលឹបបើសិនជាវាចុចលឹបប្រព័ន្ធសោស្មាតມັນដំណើរការទេបាទហើយបើសិនជាយើងចុចឲ្យវាលឹបចូលអាហ្នឹងតោះលើយើងសោកសៅបានដេឆេះបាទហើយបើសិនជាភ្ញៀវមួយចំនួនគាត់ច្រើនតែខលសួរថាឡានគាត់ស្មាតតែឥឡូវហ្នឹងដេអត់ឆេះទេគាត់ទៅលែងលៀងទឹកលៀងអីហ្នឹងគេបោះជូតជាប់អាបតុងនឹងលឹបគាត់ដេលែងឆេះគាត់ថាសោកសៅមិនរត់ឆេះហើយខ្ញុំប្រាប់ថាឲ្យគាត់ចាប់អារម្មណ៍មើលបតុងខីហ្នឹងទៅជាប់បតុងខីគាត់អាចបើកបតុងខីហ្នឹងឲ្យវាលៀនមកវិញគឺប្រើបានធម្មតាវិញហើយបាទនេះជាចំណុចសំខាន់បាទចំណុចសំខាន់មែនដែរបាទជាធម្មតាសម្រាប់ឡានប្រុសយើងទូទៅលោកអ្នកប្រហែលជានឹងដឹងហើយថាព្រោះឡានព្រោះมันមានអិនអាចចតឲ្យរុញបានទេបាទប៉ុន្តែសម្រាប់កន្លែងយានដ្ឋានរឿនយើងខ្ញុំនេះអាចធ្វើឲ្យឡានរបស់ឡានព្រោះយើងហ្នឹងអាចចតឲ្យដាក់រុញអិនបានបាទដោយបន្ថែមតែកុងតាក់និងឧបករណ៍បន្តិចបន្តួចទេចំណាយអស់ជាថវិកាប្រហែលជា40ដុល្លារនិងទទួលបានការប្រើទទួលការធានាដល់6ខែបាទឥឡូវខ្ញុំសូមបង្ហាញពីការដោះអិននឹងដែលបន្ថែមកុងតាក់អិនរួចហើយបាទបាទឥឡូវសូមជន់ហ្វ្រាំងចុច power បាទពេលចុច power រួចហើយយើងអាចដាក់ប្រាំងជើងមួយបាទបលែងមកវិញមក
រួចហើយជន់ប្រាំងទាញមកអិនបាទទាញហើយទុកដៃបន្តិចទៅវាមកជាប់នៅអិនហើយហើយមើលភ្លើងនៅកុងតើរួចយើងចុចប៊ូតុងគឺចុចចែបាទចុចចែបាទបាទចុចចុច power plot ហ្នឹងបាទ plot តែម្ដងអញ្ចឹងមកបាទរួចហើយបាទដោះប្រាំងជើងដែលយើងបានដាក់នេះវិញណាអញ្ចឹងមកបាទតែប៉ុណ្ណឹងហើយខ្ញុំនឹងចេញទៅធ្វើឧទាហរណ៍បង្ហាញបាទនេះបាទបាទទាំងអស់នេះគឺជាការតែចម្លែកទៅទស្សនិកជនទាំងអស់ហើយបើសិនជាមានចម្ងល់អីអាចខលមកយានដ្ឋានរឿនយើងបានយើងខ្ញុំនឹងជួយគ្រប់បញ្ហាបាទបាទចានេះគឺជាចំណេះដឹងនិងកលលើខ្លះខ្លះដើម្បីចែកជូនជាចំណេះដឹងទៅដល់លោកអ្នកនៅក្នុងករណីថាតើបើសិនជាឡានពុះរបស់លោកអ្នកហ្នឹងគឺជួបទៅនឹងបញ្ហាតូចតូចទាំងអស់ហ្នឹងតើគួរដោះស្រាយដោយវិធីណាបើសិនជាក្នុងករណីចាំបាច់ដែលយើងមិនអាចបញ្ជូនឡានទៅដល់យានដ្ឋានឬក៏មិនអាចរកជាងឬក៏អ្នកជំនាញណាមួយមកជួយយើងបានភ្លាមភ្លាមអញ្ចឹងនេះគឺជាកលលើល្អល្អមែនទែនដែលសម្រាប់ព័ត៌មានសិល្បៈជាបន្តគឺតាក់ទងទៅនឹងការកំសាន្តនៅក្នុងប្រទេសរបស់យើងវិញដោយសារតែពិធីបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិចិត្តឈានចូលមកដល់ក្នុងពេលឆាប់ៗខាងមុខនេះនៅមុនពេលពិធីបុណ្យដ៏សំខាន់នេះចូលមកដល់គឺក្រុមអាជីវករនៅតាមផ្សារក៏បាននាំគ្នាលេងល្បែងប្រជាប្រិយជំរាបសួរលោកអ្នកនាងជាទីមេត្រីថ្ងៃនេះនាងខ្ញុំនាំអារម្មណ៍លោកអ្នកនាងមកមើលអំពីសកម្មភាពដ៏សប្បាយរីករាយមួយរបស់អាជីវករនៅផ្សារបឹងកេងកងយើងដឹងថានៅសល់ប្រហែលជាជាងមួយសប្តាហ៍នេះទេដល់ពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរហើយអញ្ចឹងហើយគឺអាជីវករកេងកងយ៉ាងគាត់នាំគ្នារួមលេងសប្បាយរីករាយជួបជុំអាជីវករដែលនៅក្នុងផ្សារទាំងអស់ហ្នឹងដើម្បីចាត់ធ្វើពិធីគេហៅថាលើករាសីនៅពេលព្រឹកចាបន្តមកពេលរសៀលគឺពួកគាត់នាំគ្នាជុំគ្នារួមលេងកំសាន្តចាសកម្មភាពរបស់ពួកគាត់វាបង្ហាញពីការសាមគ្គីភាពគ្នាមួយរវាងអាជីវករដែលនៅក្នុងផ្សារទាំងអស់ចង់ដឹងថាតើចំណាប់អារម្មណ៍របស់អាជីវករដែលគាត់បានចូលរួមជាមួយនឹងការរួមលេងកំសាន្តនៅចង្វាក់ប្រពៃណីខ្មែរមុនបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនេះគាត់មានចំណាប់អារម្មណ៍យ៉ាងណាយើងទៅជួបជាមួយនឹងពួកគាត់ទាំងអស់គ្នាចា២មានអារម្មណ៍សប្បាយចិត្តអាជីករបស់បងកងគឺសោតបូនឲ្យឆ្នាំនេះរស់នៅលេងសប្បាយហើយឆ្លាញ់គ្នាអញ្ញាធនដានដៃឲ្យយើងការសប្បាយសន្តិសុខដឹកនាំយើងឲ្យយើងការសប្បាយយើងចេះឆ្លាញ់គ្នារស់ពេញនៃខ្មែរយើងគឺឆ្លាញ់គ្នាអាជីករបស់កងរស់នៅឲ្យទឹកចិត្តសប្បាយសប្បាយមួយដល់ល្អហើយសំខាន់ភ្ញៀវដែលអ្នកដើរសុំទោសអងអ្នកទាំងអស់គ្នាដែលបានដើរហ្នឹងសំខាន់គាត់ផ្លូវគាត់ប៉ះពាល់គាត់តិចតួចសុំអធិស្ឋានទាំងអស់គ្នាការសប្បាយហ្នឹងមួយឆ្នាំមិនដែលមានរងហើយមិនដាំមានម្ដងទេបងឥឡូវនេះបន្តពីលោកអ្នកបានស្ដាប់នៅចំណាប់អារម្មណ៍ផ្សេងៗក្នុងការរួមលេងទីសំណាក់អាជីវករហើយយើងទៅជួបជាមួយនឹងប្រធានសាវិញម្ដងថាតើការរៀបចំនៅកម្មវិធីជួបជុំគ្នារវាងអាជីវករក្នុងសាបឹងកេងកងនេះក្នុងកោបំណងអ្វីដែរកំណត់មួយថាធ្វើបន់រាប់បាតមួយដើម្បីសាមគ្គីគ្នាជាលក្ខណៈថាអាជីវកម្មនិងគណៈកម្មការនិងសន្តិសុខដើម្បីឲ្យវាគៀកគ្នាតិចព្រោះយើងធ្វើការគាត់យើងអ្នកធ្វើការក៏កាលណាគាត់អត់ឈប់ក៏យើងអត់បានឈប់ដែរព្រោះដល់អញ្ចឹងកាលណាគាត់ឈប់បានយើងឈប់បានអញ្ចឹងដោយសាររវល់រៀងខ្លួនអញ្ចឹងមានបង្កើតកម្មវិធីហ្នឹងដើម្បីជួបជុំគ្នាចា៎នេះគឺជាសកម្មភាពដ៏សប្បាយរីករាយរបស់អាជីវករនៅផ្សារបឹងកេងកងយើងសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសនឹងដូចអាជីវករក្នុងផ្សារបឹងកេងកងអញ្ចឹងគឺយើងជួបជុំគ្នារួមលេងសប្បាយរីករាយនឹងមុនដល់ការបន្ត
័យនៅក្នុងថ្ងៃបុណ្យចូលឆ្នាំថ្មីសូមប្រសិទ្ធពរជ័យឲ្យបងប្អូនប្រជាប្រដ្ឋខ្មែរទូទាំងប្រទេសជួបជុំបាទនេះជាដំណរសាតពីសំណាក់បងប្អូនអាជីវករបាទលោកនៅក្នុងផ្សារនោះបង្ហាញចាគិតទៅលោកសំផាស់មិនសំតតែសោះនៅផ្សាររវល់លក់ដូរហើយចង្អៀតម្លឹងម្លឹងហើយនៅពួកគាត់ឆ្លៀតនៅការជួបជុំគ្នាសប្បាយបានទៀតហើយពួកឯងសរសើរមែនតើចាអរគុណដល់លោកប្រធានផ្សារដែលប្រឹងប្រែងខ្លះខ្នែងក្នុងការបកលក្ខណៈឲ្យមានការសប្បាយរីករាយពិសេសគឺការកាន់តែយល់បន្ថែមទៀតបាទជួយរឿងនេះបាទមើលឃើញថានៅខាងប្រធានសាលោកដូចជាហាក់ខំប្រឹងមែនតើកាលពីពេលនេះប្រហែលថ្ងៃកន្លងមកនេះលោកហត់មួយឆ្នាំពេញទៅហើយបែបអញ្ចឹងនេះគឺជាឆ្លៀតពេលកំសាន្តខ្លះមកអាចនិយាយបានថាគឺជាសកម្មភាពការងារថ្មីមួយនៅក្នុងការបង្កើតនៅបរិយាកាសឲ្យអ្នកលក់ដូរនៅក្នុងផ្សារកុំឲ្យគាត់មានទភាពនៃហត់ពេកឲ្យសប្បាយរីករាយផងដល់ចំពោះកាលពីប្រហែលថ្ងៃមុននេះគឺលោកបានចងនឹងការលើកនៅបដាអំពីការកំណត់នៅតម្លៃម៉ូតូហ្នឹងគឺយ៉ាងតឹងរឹងមែនតើហើយដាក់លក្ខខណ្ឌតិកៈថាបើសិនជាណាគេយកលើសតម្លៃហ្នឹងគឺត្រូវតរៀបការទៅព្រមព្រៀងគឺលោកចាត់ការព្រមព្រៀងតាមប្រឡងចាស់នេះគឺដល់ម្លឹងផងចាមានន័យថាគឺគាត់ព្យាយាមរៀបចំស្ដាប់តបមកគឺល្អមែនទែនហើយមើលយើងពេលយើងចូលផ្សារចូលអីនៅខាងបឹងកងលោកប្រាក់សមោះបាទយ៉ាអត់ដឹងទេតែបាទយកក្រុមការងារយើងថាគាត់បានទៅផ្សារផងបាទមានអ្នកគាត់ដាប្រកាសមេក្រូរហូតសូមឲ្យប្រុងប្រយ័ត្នចំពោះឧបករណ៍សំភារៈអីផ្សេងៗនិយាយទៅគឺមានការជូនដំណឹងហ្នឹងគឺល្អមែនទែនចាអាចនិយាយបានថានេះគឺជាគំរូមួយដែលជាការក្រៅរំលឹកទៅដល់អ្នកគាត់ដាផ្សារហើយឥឡូវហ្នឹងគឺសកម្មភាពថ្មីហ្នឹងគឺយើងក៏សង្ឃឹមថាតាមផ្សារផ្សេងៗដូចជានៅអូសីផ្សារធំផ្សារអីជាដើមហ្នឹងគឺអាចតែឆ្លៀតរកពេលណាមួយដែលអាចឲ្យបង្កើននៅការសបាយរីករាយទៅដល់ក្រុមអាជីវកម្មរបស់យើងពេលខ្លះអ្នកនៅគាត់ដើរទិញរបស់ហ្នឹងអាចចូលលេងបានដែរបាទសូមអរគុណបាទមែនទែនទៅរឿងសិល្បៈកំសាន្តនឹងជីវិតជារឿងធម្មតានៅក្នុងជីវិតមនុស្សបាទរមែងមានរឿងកំសាន្តសិល្បៈយ៉ាងហើយព្រោះប្រពៃណីនឹងជីវិតនៅជាមួយគ្នាពីថ្ងៃកើតរហូតដល់ថ្ងៃស្លាប់ជារឿងធម្មតាមិនថាសង្គមណាសង្គមណានោះទេឥឡូវត្រឡប់មករឿងនេះវិញគឺទៅមិនជ្រើមុជមិនឆ្ងាយពីបញ្ហាសិល្បៈដែរគឺលោកសូម៉ាចឯនេះវិញម្ដងបាទប្រកាសបាទដកខ្លួនចេញពីពិភពសិល្បៈបន្តពីរងការរិគុណបាទតាមរយៈការបកស្រាយរបស់លោកថាចង្វាក់កន្ទ្រឹមហ្នឹងគឺមិនមែនបាទជារបស់ខ្មែរទាំងស្រុងនោះទេបាទហើយការប្រកាសលើកឡើងបន្ទាប់ពីមានការរិគុណពីសំណាក់មហាជនច្រើនតាមរយៈបណ្ដាញសង្គមក្តីបាទតាមរយៈប្រព័ន្ធផ្សេងក្តីបាទអញ្ចឹងសូមទស្សនាបាទលោកសោះម៉ាចបានសរសេរនៅលើគណនី Facebook របស់លោកថាសូមទោសចំពោះការប្រកាសបែបនេះព្រោះហត់នឿយនិងខកចិត្តក្នុងការឈឺឆ្អាលអភិរក្សការពារខ្វល់ខ្វាយពីសិល្បៈតែបានទទួលមកវិញត្រឹមតែការយល់ខុសមកលើរូបខ្ញុំសូមបីតែអ្នកសិល្បៈដូចគ្នាលោកសោះម៉ាចបានបន្តថាមិនទទួលបានការស្រឡាញ់លោកមានតែគេស្អប់មិនត្រឹមតែប៉ុណ្្នឹងថែមទាំងត្រូវបានគេលៀបពណ៌នយោបាយដោយសារតែការពារអ្នកសិល្បៈទៀតបើទោះបីជាលោកនិយមកណ្ដាលក៏ដោយលោកថាកន្លងមកខ្លួនធ្វើអ្វីគ្រប់យ៉ាងជាមួយនឹងអ្នកសិល្បៈជាមួយវិស័យសិល្បៈវប្បធម៌ជាតិហើយលោកពិតជាមានការខកចិត្តខ្លាំងណាស់ដែលធ្វើអ្វីដែលល្អមានប្រយោជន៍ដល់សិល្បៈហាក់មើលមិនឃើញនឹងលើកទឹកចិត្តនោះទេតែបើខុសឆ្គងដោយអចេតនាបន្តិចដោយការយល់ខុសមកលើរូបខ្ញុំជន់ពលិចភ្លាមតែម្ដងដោយសារតែទង្វើបែបនេះហើយលោកថាមានតែការដកខ្លួនពីការងារសិល្បៈប៉ុណ្ណោះទើបប្រហែលជាលោកអាចរស់បានក្នុងអារម្មណ៍ស្ងប់សុខគូរំលឹកផងដែរថាថ្មីៗនេះលោកសោះម៉ាចបានចេញមុខបកស្រាយពីការស្រាវជ្រាវរបស់លោកថាចង្វាក់កន្ទ្រឹមមិនមែនជារបស់ខ្មែរទាំងស្រុងទេតែជារបស់បងប្អូនសរិនបរិយរមនិងស្រះកៅស៊ីសាកេតប៉ុណ្ណោះលោកថាកន្ទ្រឹមមានដើមកំណើតនៅខេត្តជាយដែនទាំងនោះតាំងពីសតវត្សទី7ដូច្នេះក្នុងពេលបច្ចុប្បន្នខេត្តទាំងនោះត្រូវបានគ្រប់គ្រងដោយប្រទេសថៃលោកថាចង្វាក់កន្ទ្រឹមបានคล้ายជារបស់មួយដែលមិនមានម្ចាស់ដើមពិតប្រាកដពោលគឺទាំងថៃនិងខ្មែរសុទ្ធតែមិនអាចអះអាងជាម្ចាស់លើចង្វាក់មួយនេះបានដូចគ្នា
បំណកស្រាយលើប្រវត្តិកំណើតចង្វាក់កន្ទ្រឹមរបស់លោកបាននាំឲ្យមានសិល្បៈមួយចំនួនមាន DJ អាចារ្យធំនិងតារាចម្រៀងយក់ដួងតារាប្រតិកម្មនិងស្នើឲ្យលោកស្រាវជ្រាវស៊ីជម្រៅបន្ថែមទៀតសូមបញ្ជាក់ផងដែរថាលោកសុសម៉ាច់គឺជាអតីតប្រធានសមាគមសិល្បករខ្មែរពីអាណត្តិមុនពេលអ្នកនាងចនច័ន្ទលក្ខិណាទទួលកាតព្វកិច្ចបន្តក្រោយឈ្នះក្នុងការបោះឆ្នោតចំហក្នុងសង្គមសិល្បៈកាលពីពាក់កណ្ដាលឆ្នាំ2017ស្រុកឯនោះវិញម្ដងមិញជារឿងក្នុងស្រុកនោះហើយលើសពីនោះផងដែរលោកសុម័យក៏បានបញ្ជាក់ថាលោកឈប់ទទួលធ្វើបទសម្ភាសន៍តាមបណ្ដាញផ្សព្វផ្សាយព័ត៌មាននោះទេបាទជុំវិញរឿងនេះបាទគឺហើយជាលោកមិនសប្បាយចិត្តជុំវិញការលើកឡើងរបស់មហាជនមួយចំនួនបាទបាទអាស្រ័យទៅលើអ្នកជំនាញនៃការសិក្សាស្រាវជ្រាវជាលក្ខណៈវិទ្យាសាស្ត្របានបាច់ដឹងច្បាស់ថាតើកន្ទ្រឹមរបស់ខាងណាបាទឥឡូវត្រឡប់មករឿងនេះបន្តទៅទៀតបាទគឺបុណ្យលំហែកាយមួយបាទនៅឯបាទប្រទេសចិននោះចាប់ផ្ដើមធ្វើហើយដោយសារតែសាសនាពិធីរបស់គេក៏កាន់តែរំកិលទៅមុខដែរគេសង្កេតឃើញមានអ្នកស្រុកប្រមាណជា339បាទលានបាទអ្នកបាទអាចនឹងធ្វើដំណើរចាក់ចែងពីភូមិខររបស់គេទៅធ្វើដំណើរកំសាន្តបាទជាធម្មតាប្រពៃណីជាតិសាសន៍មួយមួយតែមានជារឿងធម្មតាទេបាទតែឡៃរឿងមួយទៀតបាទគឺការបណ្ដុះបណ្ដាលកម្រិតបញ្ញវន្តនៅក្នុងប្រទេសនេះក៏ចាប់ផ្ដើមធ្វើដែរដើម្បីឈានទៅរកការប្រកួតប្រជែងថ្នាក់ពិភពលោកនៅក្នុងប្រទេសចិនបាទឥឡូវពេលវេលាកាន់តែរំកិលទៅហើយបាទទូរទស្សន៍ជនជាទីគោរពបាទហើយក្រុមការងារទាំងក្នុងស្ទូឌីយោនិងក្រៅស្ទូឌីយោសូមអរគុណនិងសូមលំអរកាយគោរពលាសូមឲ្យសេចក្តីល្អរបស់លោកអ្នកកញ្ញាតាមថែរក្សាលោកកញ្ញាជារៀងរហូតបាទសូមអរគុណ